កំចាត់ទៅហ៊ានសំណងលោបកាយមួយត្រូវអាញាធរខេត្តកំពតចុះវាយកំទេចចោលខ្ទេចដោយសារតែរឿងមួយនេះបងប្អូនជាទីគោរពរាប់អានសំណងរំលោភលើចំណីប្រេងនៅក្នុងខេត្តកំពតនិងចំណីសមុទ្រដែលកំពុងតែផ្ទុះកក្រើកមួយរយៈចុងក្រោយនេះដោយសារតែម្ចាស់សំណងមិនបានធ្វើការគម្រាមទៅកាន់អភិបាលក្រុងកំពតពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៃការរីកាទៅកាន់អភិបាលខេត្ត ដើម្បីធ្វើការសម្រេចនៅក្នុងការវាយកំទេចចោលចំពោះសំណងរឹងនិងចាក់បេតុងនៅក្នុងខេត្តមួយនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះមិនយូរប៉ុន្មានសំណងនេះក៏ត្រូវបានអាជ្ញាធរក៏ដូចជាក្រុមសមត្ថកិច្ចចុះវាយកំទេចចោលតែម្ដងដោយមិនទុកឲ្យមានទៀតនោះទេហើយសំណងនេះផងដែរគឺនៅបន្សល់ទុកតាំងតែពីសម័យលោកជីវតៃនៅកាន់តំណែងនៃអភិបាលខេត្តកំពតមកម្ល៉េះ អាញាធរក្រុងកំពតលោកបានប្រើប្រាស់ធរក្តៅវាកំទេចសំណង់អាណាធិបតេយ្យដែលសាងសង់នៅមាត់ព្រៃកំពតនៅក្នុងនោះក៏មានសំណង់របស់លោកសេះយ៉ុងដែលជាមន្ត្រីពាក់ផ្កាយមួយនៅក្នុងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021នេះប្រតិបត្តិការនេះបានធ្វើឡើងបន្ទាប់ពីអាញាធរក្រុងកំពតលោកបានចេញជូនដំណឹងចំនួន2ដងរួចមកហើយឲ្យម្ចាស់សំណង់ទាំងនោះធ្វើការរុះរើចេញជាបន្ទាន់ លោកលៀងរឿនសុធីអភិបាលនៃគណៈអភិបាលក្រុងកំពតនិងជាប្រធានគណៈកម្មាធិការឯកភាពក្រុងលោកបានដឹកនាំកម្លាំងចម្រុះនិងសហការជាមួយនឹងថ្នាក់ខេត្តដឹកនាំផ្ទាល់ដោយអាយ៉ាដំសេងសេរីបុតនិងអភិបាលរងខេត្តបានចោះទៅអនុវត្តសម្អាតនិងរុះរើសំណង់សាងសង់រំលោភចូលនៅក្នុងចំណីមាត់ព្រែក កំពង់បាយរបស់លោកសេះយ៉ុងស្ថិតនៅក្នុងភូមិកំពង់បាយខាងជើងសង្កាត់កំពង់បាយក្រុងកំពតនៃខេត្តកំពតបើយោងទៅតាមរបាយការណ៍របស់អាជ្ញាធរក្រុងកំពតលោកបានបង្ហាញថាដើម្បីរៀបចំសព្វនភាពមាត់ព្រែកកំពតតាក់ទាញភ្ញៀវទេសចរនិងក្រុមការណែនាំរបស់ថ្នាក់ដឹកនាំខេត្តកំពតអាជ្ញាធរក្រុងនឹងលោកបានជូនដំណឹងឲ្យម្ចាស់សំណង់ខុសច្បាប់ទាំងនោះ រុះរើសំណង់របស់ខ្លួនចេញហើយទាំងនេះគឺដើម្បីរៀបចំសព្វនភាពក្រុងហើយការរៀបចំសព្វនភាពរុះរើសំណង់អាណាធិបតេយ្យគឺត្រូវវាកំទេចដោយមិនរើសមុខឬក៏បពុះអ្វីឡើយសូមបញ្ជាក់ផងដែរថាលោកសេះយ៉ុងបានល្មើសបីបទល្មើសទី1គឺបងខ្សាច់រំលោភប្រែកដើម្បីពង្រីកដីរបស់ខ្លួនទី2រៀបចំខឿនថ្ម រំលោភទៅលើប្រែកនឹងទី3សង់កញ្ចោះ2ជើងបេតុងឆ្អឹងដែកទំហំធំនិងរឹងមាំដូចនេះសរុបទៅគឺ3បាត់ល្មើគឺមិនមែនត្រឹមតែរឿងកញ្ចោះតែមួយមុខទេគួរបញ្ជាក់ផងដែរថាអាជ្ញាធរក្រុងកំពតលោកបានជូនដំណឹងឲ្យម្ចាស់សំណង់នានាដែលសង់នៅលើប្រែកកំពតឲ្យរុះរើដែលនោះគឺម្ចាស់សំណង់មួយចំនួន អនុវត្តតាមគោលការណ៍អាជ្ញាធរប៉ុន្តែនៅក្នុងចំណោមនោះគឺមានម្ចាស់សំណង់មួយរូបដែលអ្នកខ្លះអះអាងថាជាមន្ត្រីយោធាពាក់ផ្កាយមួយលោកសេះយ៉ុងមិនព្រមអនុវត្តតាមការណែនាំរបស់អាជ្ញាធរនៅឡើយប៉ុន្តែមិនត្រឹមតែប៉ុណ្ណោះទេលោកផ្កាយមួយសេះយ៉ុងព្រមទាំងជាប្រមាថមកលើថ្នាក់ដឹកនាំក្រុងកំពតនិងគម្រាមចំទៅអភិបាលក្រុងថែមទៀតផងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗប